ងៃផ្ដាំដល់អាឈ្មោលឈ្មោលគ្នាយើងបងផ្ដាំអាអ្នកមិនតាន់មានប្រពន្ធចង់និយាយថាកូនប្រុសដើមទ្រូង5ហត្ថកូនប្រុសហ្នឹងមិនកូនស្រីទេចាំចាំសំដីឡុងញន្ថាហ្នឹងមិនថាអ្នកណាប៉ុនផ្ដាំទាំងអស់ជាពិសេសអាអ្នកមិនតាន់មានប្រពន្ធកូនប្រុសដើមទ្រូង5ហត្ថបើរកលុយការខ្លួនឯងមិនបានកុំយកប្រពន្ធនាំខ្មាស់ឆ្កែផ្ដាំតែប៉ុណ្្នឹងឯងខ្មាស់ឆ្កែមិនខ្មាស់នឿខ្មាស់ឆ្កែផ្ដាំតែប៉ុណ្្នឹងឯងហើយយកទៅពិចារណាណាម៉ែឪខំលក់ខ្សែលក់គោឲ្យរៀនណាបានការងារធ្វើបើសន្សំលុយមិនបានការប្រពន្ធខ្លួនឯងហើយมันបានជួយសងអាម៉ែជាពាក់គេដំបូងសងអាម៉ែជាពាក់គេសិនសងអស់ហើយផ្ដល់ឲ្យគាត់រៀងគ្រាន់បើមានម៉ូតូមានអីជិះហើយចាំសំលុយការខ្លួនឯងតាមក្រោយបើធ្វើប៉ុណ្ណឹងมันបានទេมันបាច់រស់នៅលើលោកទេរត់បុកដើមថ្នោតឲ្យងាប់ទៅហើយបងមែនទេឃើញទេត្រូវវិញនិយាយมันត្រូវมันខ្ចីនិយាយផ្ដាំតឲ្យឈ្មោលឈ្មោលទាំងអស់ដើមតន់យកប្រពន្ធអាត្មាបាទអាត្មានិយាយអញ្ចឹងព្រោះវាមានរឿងអាកាហែមហ្នឹងវាស្អាតក៏ដោយសារវាមិនតន់មានអំបោចូលអីមកសុភាសោះហ្នឹងវាមានរឿងអញ្ចេះម៉ែខំចងការគេឲ្យវារៀនដល់ឲ្យរៀនបានការងារហើយបានប្រាក់ខែប្រហែលជា500អត់សំឲ្យម៉ែសងគេផងគាត់ទៅវាបានផ្លែផ្កាវាទេប្រពន្ធដល់ទេប្រពន្ធម៉ែចងការគេ3000ឲ្យការទៀតអាហ្នឹងมันត្រូវឲ្យរស់ទេអាកូនស្គួតអញ្ចឹងយកល្អចាប់វាចងកដាលផ្លូវឲ្យម៉ូតូបុកវាងាប់ទៅហើយទៅព្រោះអាភ្លីភ្លើគ្មានដឹងស្អីវាធ្វើឲ្យខូចអស់ប្រុសគេអាគ្មានចេះគិតអីបន្តិចសោះធ្វើបំផ្លាញតែម៉ែឪខ្លួនប្រុសបើថាកូនស្រីទៅមិនថាទេតាគ្នាមួយមជ្ឈូវទៅមិនឆ្ងាយអាឯងប្រុសសោះហក់ហាច់ឯងដើរលេងអស់រាប់លានបងអីអស់មិនចេះតិចគ្រាន់តែចូលឃុំ4ដងឯវិញនោះហើយឲ្យទៅរលួយរលួយមកបានចាយទៅវាម៉ែឪមិនបានហូបមិនបានស៊ីសាវាអីអាកូនចោមសៀតនេះស្អប់អាត្មាមែនណាមែនណាផ្ដាំដល់អាកូនចឹងចឹងអូវាចេះគិតផងហើយចាំងគេមិនអុកឯងចាំងបានប្រពន្ធចាំងបានប្រពន្ធចាំងបានប្រពន្ធហ្នឹងសួរថាខ្លួនឯងរាល់ថ្ងៃហ្នឹងចាំខ្លួនឯងបានស្រួលនៅម៉ូតូទិញខ្លួនឯងបានជិះនៅខ្សែកខ្សែដៃអីហ្នឹងដៃអីទិញខ្លួនឯងបាននៅចាំងបានប្រពន្ធហ្នឹងហើយតុំអុកម៉ែអ៊ូហ្នឹងរឿងម៉ែអ៊ូហ្នឹងចេះមិនអុកបានកូនគេអ្នកមានចេះទាបានទាបានចុះបើម៉ែអ៊ូឯងគ្រាន់តែអង្ការ4ស្ថាប័នប៉ុណ្្នឹងយពាក់គេបងចុងរលខែហ្នឹងហ៎ហ៎អត់តាចឹងចឹងអីដាក់ឲ្យជ្រះក្អែលមកអាមកគេនេះអំអារបៀបចេះតែចង់បានអាខ្លះហ្នឹងអនិតតាអាយុ30អីវិញថាទេអាយុ18ចង់បានប្រពន្ធអាខ្មោចដូចគ្មានដឹងស្អីសោះវាការហើយវាសបាយគ្នាវាតាមផ្លេតនឹងបានកូនមួយវាលេងលះគ្នាទៀតអាស្នេហាក្មេងក្មេងអាស្នេហាភ្លើងសាំងនឹងស្អីគេអានឹងនោះអាភ្លើងច្បើងនឹងឆេះតាមមួយឆាវនឹងហើយលួតវិញខ្ជូងទាំងអស់នោះហើយឯងស្រឡាញ់មីស្រីនឹងក៏អញ្ចឹង17មិនតន់ខ្លាចគេមិនយកធ្វើប្រពន្ធបងឯងស្រឡាញ់អូនបងឯងចូលគិតអូននោះស្គួតគ្មាននឹងស្អីបន្តថាអញ្ចឹងវា17កាមសា18កលាស់កាមសាទៀត21កាមសាទៀតអាយុវា21ប្តីវា3នឹងយើងនិយាយអញ្ចឹងមកណាបន្តថាកូនស្រីតាមម៉ែមិនថាគ្នាទេបន្តផ្ដាំម៉ែម៉ែដែរមុននឹងការកូននឹងម៉ែម៉ែនឹងគិតសិនឲ្យតែល្អត្រឹមត្រូវវាមិនខ្វះប្តីទេអាត្មាឯងក៏មិនទុកឲ្យតំណែទេសឹកចូលយួរហ្មងឲ្យតែកូនត្រឹមត្រូវតែបើកូនយើងវារៀងហាច់ដែរហ្នឹងគ្មានអាណាក៏យួរទេឲ្យរៀងហេហេដែរឃើញគេស្អវ័យចិញ្ចើមឲ្យរឹកឲ្យពីហ្នឹងអាហ្នឹងគ្មានបានខាន់ស្លាស៊ីស្អីទេណ៎យើងនិយាយឲ្យវាអស់អញ្ចឹងណ
จังบานปูนี่บอมโยบปวนซะนั่นนึงโดยซะกมคลายโกนอดพอดีจำเปียธรรมาสดับลือกลุ่มคนเนี่ยเมียนโกนกับมมกมอ้อยโกนยึงกาปีดองใบดองเบียกมากิซอยจำอ้อยยึงกากาตามาซาบานันจังมุนหนังกานังสู้โกนนังเบียจัดจัดจัดกับนันอดอาคางปรองนังเมียนกาเงี้ยใส่จำโกนยึงเนี่ยเบียเมียนใส่กีคลายังเถาสักซากับไรนั่งไอโกนใส่ยึงนังอาบัตหาอ้อยเกนังยังถักโกนยึงเบียนเอาใจตาโกนภาษาเยือนนั่งเกจจัดจักกำหนดเตเกนั่งวิลบีบไม่ครูซาเกจะรักเกกาเงเกยังเต่าเสิร์ฟได้เมื่อนาสลังเคลียเจ็บปะดอยปะดอยได้วิอายอ่านเลียอ่านลวดอ่านนาโกดโกนได้ตั้งวิอ่านเล่าเกทันนุ่มเบียมทุ่มเชียงเนียลปันแต่บ่อยยังปะดอยเอาเวทเต่าตามตำนาวิอ่านนาโกดเท่าเตี๊ยบตำไมเอาได้นั่งอัดเท้าตะโกนนั่งเป็นเมียนไซเป็นนอมเอาเท้าแบบปูนั่งมาดอยนั่งโดนตาไว้มาได้เท้าถมักโกนไอ้นั่งเทยเท้านั่งจังเมย์นายโยมยัยเต้าไอ้เต้ายัยเต้ามองยัยเต้ากำร้อนยัยเขาบ่ายยัยเขาเคยอัดมอนนั่งยัยจังมั้งก็เบียบปัดประกอบจังเมย์จังบานเกย์สลังลงจันทามอมนะนั่งว่ายัยแบบเต้าอะจังนั่งเลย